និស្សិតថ្នាក់ប្រញ្ញាបត្រជាប់ខ្ពស់ផ្នែកគ្រប់គ្រងអប់រំចំណត់ទី1ទី2និងគ្រូបង្រៀនឯកទេសកម្រិតឧត្តមប្រញ្ញាបុកមួយចំណត់ទី20និងគ្រូបង្រៀនកម្រិតមូលដ្ឋានឯកទេសភាសាបារាំងខ្មែរចំណត់ទី12ចំនួន1250នាក់នៃវិជ្ជាស្ថានជាតិអប់រំបានទទួលសញ្ញាបត្រពីសម្បត្តិអគ្គមហាសេនាបតីជួនសែនរដ្ឋមន្ត្រីនៃព្រះរាជកម្ពុជា បន្ទាប់ពីនិស្សិតទាំងនោះបានបញ្ចប់ការសិក្សាប្រកបដោយលទ្ធផលដ៏ត្រចះត្រចង់នៅវិទ្យាស្ថានជាតិអប់រំក្នុងឆ្នាំសិក្សាពី2014-2015កន្លងទៅនៅក្នុងពិធីប្រគល់នៃទទួលសញ្ញាបត្រដែលប្រទូលឡើងនៅវិទ្យាស្ថានជាតិអប់រំថ្ងៃទី9ខែមីនាឯដបណ្ឌិតហុងជួនរ៉នរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាមានប្រសាសន៍ថា ចាប់តាំងពីឆ្នាំ1963មកដល់ឆ្នាំ1993វិទ្យាស្ថានជាតិអប់រំបានធ្វើការបណ្តុះបណ្តាលនិងបើកវគ្គវិក្រតការរយៈពេលខ្លីសម្រាប់បំពេញមុខជំនាញបច្ចេកទេសគរុកោសលការងារគ្រប់គ្រងនិងជំនាញផ្សេងៗពាក់ព័ន្ធនឹងការងារអប់រំដល់មន្ត្រីអប់រំគ្រប់ថ្នាក់បានប្រមាណ30,000នាក់ជាមួយនេះចាប់តាំងពីឆ្នាំ1963រហូតដល់ឆ្នាំសិក្សាពី2014-2015 វិទ្យាស្ថានជាតិអប់រំបានធ្វើការបណ្តុះបណ្តាលនិស្សិតថ្នាក់ប្រញ្ញាបត្រជាប់ខ្ពស់ផ្នែកគ្រប់គ្រងអប់រំគ្រូបង្រៀនកម្រិតឧត្តមសិក្សាគ្រូបង្រៀនកម្រិតមូលដ្ឋានឯកទេសភាសាបារាំងខ្មែរភាសាអង់គ្លេសខ្មែរគ្រូបង្រៀនកម្រិតបឋមសិក្សាគ្រូឧទ្ទេសបឋមសិក្សាគ្រូឧទ្ទេសភាសាបារាំងនិងអត្តការកិច្ចអប់រំសរុប 15,573នាក់សម្តេចអគ្គមហាសេនាបតីជួនសែន អញ្ជើញមានប្រសាសន៍សម្ដែងសំណើទៅកាន់និស្សិតជិលីភីនៃវិទ្យាស្ថានជាតិអប់រំក្នុងក្លឹបសារដូចតទៅលោកស្រីនាងកញ្ញាថ្ងៃនេះខ្ញុំរីករាយដែលបានមកចូលរួមប្រគល់សញ្ញាបត្រជូនចំពោះមន្ត្រីអប់រំគរុនិស្សិតនិងសិស្ស ចំនួន1256នាក់នៅវិទ្យាស្ថានជាតិអប់រំរបស់យើងហើយថ្ងៃនេះលើកនេះក៏ជាលើកទី15គិតពីឆ្នាំ1996មកការពិតទៅគឺសម្រាប់ការចូលមកក្នុងវិទ្យាស្ថាននេះគឺមួយឆ្នាំជួនកាលចូល7-8ដងនោះដោយសារតែសកលវិទ្យាល័យនានា ក៏បានខ្ចីនៅអាគារនេះសម្រាប់ប្រើប្រាស់ក្នុងការចែកសញ្ញាបត្រសម្រាប់សកលវិទ្យាល័យផ្នែកឯកជនហើយមានពេលខ្លះទៀតដូចជាមានការស្នើខ្ចីពីសំណាក់ស្ថាប័នខ្លះដើម្បីធ្វើជាសន្និបាតនៅទីនេះផងដែរខ្ញុំរីករាយដែលសារតែបានរួមវិភាគទីន ជាមួយនឹងអង្គការមងរទីដើម្បីបង្កើតឲ្យមានសាលាគារនេះឡើងដែល ខ្ញុំជាមួយមកនទីនឹងក៏បានធ្វើអាតំបូលទូកមួយអាតំបូលទូកអាគារតំបូលទូកហើយដាក់មនុស្សខ្លះនៅខាងក្នុងនេះនិងមនុស្សខ្លះនៅខាងក្រៅប៉ុន្តែក្រោយមកក៏ពិភាក្សាគ្នាថាលំមដល់ពេលហើយដោយសារតែសេដ្ឋកិច្ចរបស់យើងវាក៏មានការកើនឡើងយើងក៏សម្រេចធ្វើអាគារនេះមួយអញ្ចឹងអាគារនេះខ្លាយទៅជាទីតាំងមិនក្រាន់តែសម្រាប់ វិជាឋានជាតិអប់រំរបស់យើងបណ្ណទេក៏ប៉ុន្តែបានคล้ายទៅជាទីតាំងសម្រាប់ការខ្ចីប្រើប្រាស់ពីសំណាក់សកលវិទ្យាល័យនានារហូតដល់ស្ថាប័នមួយចំនួនថែមទៀតផងយើងក៏បានកសាងអាគារបែបនេះនៅពីរកន្លែងផ្សេងទៀតមួយនៅជាកាដងហើយមួយទៀតនៅស្វ័យរៀង ហ៎អូនៅនគរបាលមួយទៀតប៉ុន្តែអានោះធំជាងនេះធំធំជាងនេះអាគារនេះគូប 10 ឆ្នាំហ្នឹងណាហ្នឹងគូប 10 ឆ្នាំហ្នឹង 10 ឆ្នាំ
Khúc đọc cho nằm. Chưa xong phí bọn của mối là phí bọn đọc. À, phí bọn của mối đó, phí bọn đọc của mối tới. Chẳng việc đọc cho nằm ấy. Bởi anh dây phí một nô huynh. Có vì cái hai dư bộ bấy ấy. Mấy này à? Hả? Chùm tuông. Nói chùm tuông. ខ្ញុំនិយាយថ្ងៃនេះដោយសារយើងមានធនធានមនុស្សប៉ុន្តែតាមរយៈការបណ្ដុះបណ្ដាលហើយបើយើងប្រៀបធៀបក្នុងអតីតកាលយើងបានដើរដល់ចំណុចមួយនោះគឺការរៀបចំដើម្បីដាក់ឲ្យមានគេហៅថាមានក្របខណ្ឌការបំពាក់បំពន់ថ្នាក់ណាទៅបង្រៀននៅកន្លែងណាឧទាហរណ៍ យើងមានគរុកសាលតាមខេត្តសម្រាប់ការបណ្ដុះបណ្ដាលគ្រូ12បូក1គរុកសាលភូមិភាគក៏12បូក2ដែរនឹងមានវិជាឋានជាតិអប់រំសម្រាប់ការបណ្ដុះបណ្ដាលគឺមុននេះគឺយើងបណ្ដុះបណ្ដាលពីផ្នែកមួយគឺគរុនិស្សិតបរិញ្ញាបូក1 និងមួយទៀតគឺសិស្សដែលមូលដ្ឋាននិយាយភាសាបារាំងតែលើកនេះគឺយើងមានការបណ្ដុះបណ្ដាលមន្ត្រីអប់រំនៅក្នុងនេះផងដែរដែលមានកម្រិតបរិញ្ញាជាន់ខ្ពស់អញ្ចឹងទីតាំងនេះក្លាយទៅជាទីតាំងមូលដ្ឋានមួយបើខ្ញុំមិនច្រឡំទេតាំងពីឆ្នាំ 1979 យើងបានប្រើប្រាស់ទីតាំងនេះធ្វើជាមូលដ្ឋាននៃការបណ្ដុះបណ្ដាលជួរគ្រូបង្រៀនតាមរងគ្រាន់តែដំណាក់កាលឆ្នាំ76ពេលនោះយើងជួបការលំបាកខ្លាំងណាស់ដែលខ្ញុំនៅតែនឹកមួយអំពីបញ្ហាពាក់ព័ន្ធនឹងការចាប់ប្រើរបស់យើងដែលជាការចាប់ប្រើមួយដ៏លំបាកនៅត្រង់ថា យើងប្រើប្រាស់ភាសាអ្នកចេះច្រើនបង្រៀនអ្នកចេះតិចអ្នកចេះតិចបង្រៀនអ្នកមិនចេះនេះជាការចាប់ដើមដ៏លំបាករបស់យើងហើយគ្រូរបស់យើងកាលពីពេលនោះមានគ្រូមួយចំនួនមកធ្វើវិក្រិតកម្មនៅនេះប៉ុន្តែសួរថាធ្វើវិក្រិតកម្មនៅនេះគ្រប់ទីវាមិនគ្រប់ទីអញ្ចឹងទេយើងបើកសាលាឲ្យមានការរៀនទូបីថារៀននៅក្រោមកុដលោក ដែលគ្មានប្រសងរៀននៅក្រោមផ្ទះប្រជាពលរដ្ឋរៀនយ៉ាងនេះយ៉ាងនោះក៏ប៉ុន្តែយើងបានទទួលការបណ្ដុះបណ្ដាលមួយដែលធ្វើឲ្យអ្នកទាំងនោះឥឡូវនេះមួយចំនួនខ្លាយទៅជាគ្រូបង្រៀនខ្លាយទៅជាសាស្ត្រាចារ្យខ្លាយទៅជាបញ្ញវន្តក៏ចាប់ប្រើចេញដំណើរពីការលំបាកលំបិននោះផងដែរអញ្ចឹងទេចាប់ប្រើពីមូលដ្ឋាននោះយើងក៏មានមូលដ្ឋានជាបន្តបន្តមក ហើយឥឡូវនេះគ្រូបង្រៀនដែលបង្រៀនកាលពីពេលនោះគឺជ្រើសរើសតាមរយៈការដាក់ឲ្យបង្រៀននៅបឋមសិក្សានៅឯមូលដ្ឋាននោះឥឡូវគ្រូទាំងនោះហាក់ដូចជាបានចូលនិវត្តន៍ស្ទើរតែអស់ទៅហើយព្រោះថានៅក្នុងវ័យ 25 ឬក៏ 30 ឆ្នាំ កាលពីឆ្នាំ 1979 ឥឡូវវា 37 ឆ្នាំហើយដូចនេះគ្រូកាលពីចំនួននោះគឺហាក់ដូចជាមិននៅសល់ប្រមាណទេហាក់ដូចជាចូលនិវត្តន៍ជំនួសដោយគ្រូមានការបំពាក់បំពន់តាមរយៈគរុកសលខេត្តគរុកសលភូមិភាគហើយនឹងការដាក់ ឲ្យទៅបង្រៀនតាមរយៈការបណ្ដុះបណ្ដាលជួរគ្រូបង្រៀននៅថ្នាក់បរិញ្ញាបូក1ហើយតកតងនឹងបញ្ហាគ្រូបង្រៀននេះទៀតសោតគឺមានតក្របខណ្ឌ 2 ទេដែលទទួលបាននៅការបន្ថែមបុគ្គលិកប្រចាំឆ្នាំចំនួនច្រើនមួយគឺក្រសួងអប់រំយុវជននិងកីឡានេះតែម្ដង
ដែលមួយឆ្នាំមានចំនួន 5,000 នាក់ដែលឲ្យរើសបន្ថែម 5,000 នាក់ហើយមួយទៀតគឺផ្នែកសុខាភិបាលហើយចំណុចនេះខ្ញុំនៅចាំបានថាឆ្នាំ1995ពេលនោះអតីតតំណាងមិនតន់ជាអតីតតំណាងមុនពេលគាត់ធ្វើជាតំណាងពិសេសអគ្គលេខាធិការអង្គការសហប្រជាជាតិលោកមេរ៉ូត្រាតំណាងដែលជនជាតិឥណ្ឌានេះគាត់ធ្វើការឲ្យ UNDP ទទួលបន្ទុកកំណែទម្រង់រដ្ឋបាលសាធារណៈគាត់មកពិភាក្សាជាមួយខ្ញុំនៅផ្ទះនៅមានឯករាជ្យគាត់និយាយថាបុគ្គលិករបស់កម្ពុជាត្រូវកាត់ចោលពាក់កណ្ដាលមកត្រូវកាត់ចោលពាក់កណ្ដាលព្រោះពេលនោះបុគ្គលិករបស់យើងពិតជាច្រើនដោយសារអីបុគ្គលិកម្ខាងគឺភាគីរដ្ឋកម្ពុជានិងបុគ្គលិកពីរទៀតមកពីរណសិរ្សរំដោះប្រជាពលរដ្ឋខ្មែរនិងហ្វុននីប៉ិចបញ្ចូលគ្នាពេលនោះខ្មែរក្រហមមិនតាន់ចោះចូលមិនតាន់ប្រាច់ខ្លួនមកទាំងស្រុងទេខ្ញុំបាននិយាយប្រាប់គាត់ថាបញ្ហាការទទួលស្គាល់ថាបុគ្គលិកច្រើនក៏ប៉ុន្តែបុគ្គលិកដែលត្រូវកាត់មិនមែនដកងាយស្រួលដូចដកស្ពៃទេសំយល់បញ្ហានេះហើយបើសិនជាគ្រូនឹងពេទ្យវិញគ្មានទេតែថ្ងៃដកគឺមានតែថ្ងៃបន្ថែមប្រដាយត្រូវដឹងថាកុមារចេះតែកើតហើយធំពេញវ័យចំនួនអ្នកដែលត្រូវរៀនក៏ត្រូវកើនដូច្នេះចំនួនគ្រូមានតែកើនចំនួនពេទ្យមានតែកើនហើយការអ្វីដែលខ្ញុំនិយាយកាលពីពេលនោះរហូតមកដល់ពេលនេះគឺត្រឹមត្រូវណាស់ព្រោះរឿងនេះវាជារឿងពិតมันអាចទៅកាត់ជួរគ្រូបង្រៀនហើយបន្ថយចំនួនសាលានោះបានទេបន្ថយចំនួនសិស្សនោះបានទេណាដូចខ្ញុំធ្លាប់បាននិយាយអញ្ចឹងបាលពីសម័យមុនសង្គ្រាមគឺគ្រូយើងប្រមាណ10,000អ្នកតែប៉ុណ្ណឹងទេណាសិស្សអត់ដល់1លានទេពេលនោះគ្រូប្រមាណ40,000 50,000ម៉ាគ្រូជាង10,000សិស្សអត់ដល់1លានណាដល់ឥឡូវយើងប្រមាណមកដល់100,000មកដល់100,000ណាសិស្សជិតទាំង4លានទៅហើយអញ្ចឹងនេះជាបញ្ហាបើសិនជាថាចង់បើនិយាយពីរឿងប្រាក់ខែវិញបើទុកតែ10,000ដូចពីដើមវាមានស្អីយកប្រាក់ហ្នឹងប៉ុណ្ណឹងទៅរំសាយចោលគ្រូបង្រៀន40,000នាក់ប៉ុន្តែរំសាយចោលគ្រូបង្រៀនដឹង40,000នាក់ហ្នឹងតើកូនសិស្សទៅណានេះជាបញ្ហាហើយរឿងហ្នឹងហើយដែលយើងប្រឹងប្រែងមិនត្រឹមតែបញ្ហារៀបចំឲ្យមានបឋមសិក្សាទេយើងបង្កើនមជ្ឈមសិក្សានៅឯមូលដ្ឋានហើយណាគឺឃុំមួយអនុវិទ្យាល័យមួយដើម្បីបង្កលក្ខណៈសម្បត្តិឲ្យកុមារនិងយុវវ័យរបស់យើងបានទទួលការសិក្សាជាពិសេសនៅប្រទេសកម្ពុជារបស់យើងគឺបញ្ហាកូនស្រីហើយថ្ងៃនេះក៏មិនតន់ហួសពេលដើម្បីជូនពរចំពោះស្ត្រីទាំងឡាយដែលមានវត្តមាននៅទីនេះសូមឲ្យទទួលជោគជ័យនិងសំណាងល្អនៅក្នុងខួបលើកទី105នៃទិវានារីសូមទទួលបានសេចក្តីសុខគ្រប់គ្រប់គ្នាឥឡូវនេះស្ថានភាពវាបានផ្លាស់ប្ដូរជាមួយនឹងកំណែទម្រង់ទាំងឡាយដែលក្រសួងអប់រំយុវជននិងកីឡាបានធ្វើក្នុងរយៈពេលកន្លងទៅ
hỏi chưa ở địa phương giang lõ chiều mui nâng à vấy đại dương chiều cô đơn đại dương chẳng bản không nóng nô rí chưa rát tháp ba có bán khất không bằng cơn nữ theo bị cá chết đàm bấy chùm rối nhau bị say ọp rụng đi miên căn tay và xa lại crop khăn cừu nâng pết cứ chỉ crop khăn đà ban tờ tuôn prạc khai lực kì cô đại rồi bỏ dương mạnh mẽ trong bản năng thi chứ nằm đi xong dục dữ thà dương xâm rạch bàn trâm tay nét tiếp bổng khót chỉ cừu mà tay nâng cừu bà thom mày tháo cứ thá phải xâm bơn đi phải nâng pi rôi đô la còn trái cô đại chứ nằm pi bọn đau bẩm bấy cứ trâu xâm rạch tiếp bổng khót cứ chồng nuôn mà liền nê trâu miên cao prang prang chân nà đào bây thì nế tha à vây đại dương trâu thứ trâu bà đoàn ao chồng phương hoàn tây thì ca con ngập lăng bà bút chồng nuôn đò chân nế cứ mình trâu ca trâu chây lươi thì nế kia vô mà bác hỏi co rồi hốt từ đó quá sạch bà hai bó cả đá bà và thêm đào mấy bác bà khai nụ tì thôi dạng này mình mến cho bà nhà hát sẽ được cách nụ tì nông là dạng bê bí khai đào mấy năm đi dương bàn xa là bong nây chùm nôl nâng chùm này rồi bỏ dương khơi anh ta cầm nào anh bèm đi dương ai tu rùi ở chấm cô của bông ta áo ý răn bàn tay cửa xuống xe cây dài mà thô nâng răn tay cửa xuống một người giả thời nã từ ca bị phía xa cho mũi kia tệ tân chữ mũi nâng banh nhà ha bà ô bà thom xàm rạp phê rì dìa rà bà bàn tay đi cá con ngọc lăng bà vút nâng côn nâng côn đại môn ní dương ban bà cơn có bàn tay năm phí bọn đọc răm nâng phí bọn đọc bà mũi ní mình man bà cơn đi trong cuộc phong áo bị nứt mưa ba nhà hàng đi chấm nói chẳng ngon đi vía chia cảnh chọp ba nhà hàng chẳng cao ba nhà hàng mặn mặn chia đạch rương đạch để lấy nút thi đạch để lấy nút thi chẳng thế nơi sao tệ bảo màn ngay viết tập bảo nông đá vì vót trời bạc đục mà vì vót bạc đục mấy bàn thà bạc đục trông khai bấy bạc mà đòn đó đàm khai bún lang tầng bẹ khai hai bạc muôn chỗ nằm anh ưu cớ tệ tôn nâng ca tầm lang bia vót ban cho hạt lê khá hoa hơi nè chẳng bà nhà hà ní tiêm tí ở miếng ca phong bà giác bòm phót nơi khăn ông chông chông khai bấy nâng khăn ông khai bùa ní bà giác nà, bà giác bà giác giang mạch à lấy chông khai bấy nào nếu bà bạc hạ trong nâng cầm ná ơn bia vót cứ miến đọc bí phía rồi riêng thiếp ca bình nam tư cơ phong tờ tờ bài đó đọc ngay rồi vô thở bao ngôn cho chứ nam chiều mùi nâng bạc mộc nghiêng và thèm ô tiêu hóa à lấy cơ phong tờ tu ban trên sập ràm mớn lãng tờ đó bài sập mớn đôi chứ nế à tổng hôm sạch bạc để tranh tờ lơ tìm xa nế bước hôm á hôm á những tiêm tiêu ở miền ca bây giờ bây giờ từ lời ca cục cồng sạch bạc phần đời như anh chẳng mến bàn cho cái thăm mình ơi ra thằng nào kia bạc bạc đi bạc bạc ai bàn muốn chỗ chứ nằm bố cái tới giờ thì chỗ chứ nằm ôi ơi trời bây giờ nơi bây giờ mục tiết bây giờ chẳng mạch bây giờ chẳng mạch đòi xa tê đời xa tại bao prạ khai
khai mê xa cứ bằng nữ à tất tì pi dân ạ nâng ạ dân tế vô ta chai ọ đó là chai ọ thật đó xa rai à đánh khai pram dân mạch dân khai pram trở bao khăn nông à tất tì bầy nè bà nhà hà này cứ trở khất chia cái chọp dân ạ ព្រោះមកខាងគឺគិតអំពីសាច់ប្រាក់នៅលើទីផ្សារតែមកខាងទៀតត្រូវគិតថាតាគេយកទៅគេមិនដែលយកទៅទុកចោលទេគេយកទៅចាយហើយដល់ចាយវាអស់លុយដល់អស់លុយគិតទៅម៉េចណាបើចាំដល់អាទិត្យទី4វាយូរពេកវាអស់លុយបងថ្លៃភ្លើងអញ្ចឹងត្រូវតែបើកក្នុងអាទិត្យទី3ខែគូសុភីចំណុចអស់តនេះខ្ញុំសង្ឃឹមថាមន្ត្រីអប់រំរបស់យើងគ្រូបង្រៀនរបស់យើងនិងមន្ត្រីរាជការកងកម្លាំងប្រាវុធរបស់យើងពិតជាយល់នៅវិធីគ្រប់គ្រងរដ្ឋមួយមិនមែនដើរសន្យាថាទេត្រូវតែបានប៉ុណ្ណេះភ្លាមភ្លាមភ្លាមអូអលឿហើយ ឥឡូវទៅហោះយុវជនណាយុ15ឆ្នាំត្រូវតែបានប្រាក់អត់តន់មានស្ថិតិមួយហ្មងអញ្ចឹងអ្នកណាក៏យុ15 15 10ដែរខ្ញុំក៏យុ15 10គេដែរយើងងាប់អានឹងចូលកលាងាប់មក ចូលកលាងហប់វាមិនមែនជាបញ្ហាស្រួលពេកទេវាលំបាកក៏ប៉ុន្តែអាលំបាកហ្នឹងវាជាកិច្ចការរបស់រដ្ឋដែលត្រូវតែធ្វើហើយអានឹងជាដែលខ្ញុំនិយាយថាជាសេវាតម្រូវការណាសេវាតម្រូវការដែលត្រូវដាក់ចេញជាបទបញ្ជីអនុវត្តឲ្យខាងតបាត់ណាឥឡូវហ្នឹងគឺថា កំណែទម្រង់ហេរញ្ញវត្ថុសាធារណៈរបស់យើងនិងកំណែទម្រង់រដ្ឋបាលសាធារណៈក្រន់តែប៉ាន់ប៉ាប់បើកប្រាក់ខែមុនដំណាច់ខែវាជារឿងល្អណាស់ទៅហើយដល់មុននោះគឺខ្ញុំនៅចាំបានរឿងបបាក់ជាងគេគឺធ្វើនយោបាយរដ្ឋអត់សាច់ប្រាក់ហ្នឹងឯងបបាក់ណាស់ ឆ្នាំ96 97 88ឯជាពាក់ពាក់ខែ2ខែ3ខែរហូតដល់មន្ត្រីរបស់យើងថាស្រុកខ្មែរមួយខែមាន60ថ្ងៃយោ60ថ្ងៃបានបើកពាក់ខែម្ដងបើអត់សាច់ប្រាក់មានលុយហើយមានអាមិនបើកលុយក៏ប៉ុន្តែយើងទៅបើក ទៅដល់រដ្ឋនគររដ្ឋនគរអត់លុយពីរំបានណាប៉ុន្តែដោយសារតែវិធីគ្រប់គ្រងកែតម្រង់របស់យើងយើងមានសាច់ប្រាក់ក្នុងដៃអញ្ចឹងធានាថាមន្ត្រីរាជការកងកម្លាំងប្រាវុធរបស់យើងត្រូវបើកមុនដំណាច់ខែអត់ឲ្យឆ្លងខែអត់ឲ្យឆ្លងខែទេហ្នឹងមួយទៅមួយទៀតគឺបើកប្រាក់ខែតាម ធនាគារដល់បើកប្រាក់ខែតាមធនាគារយឺតឬមិនយឺតវាចំណុះទៅលើម្នាក់ម្នាក់កុំទៅបន្ទោសគេណាបើទៅដល់ធនាគារហ្នឹងក៏អត់មានលុយអានឹងចាំបន្ទោសប៉ុន្តែធនាគារធម្មតាមានលុយអញ្ចឹងយើងត្រូវទៅបើកណា យើងត្រូវទៅបើកនៅទីនោះក្រន់តែធ្វើប៉ុណ្្នឹងកាត់បន្ថយបាននៅអំពើពុករលួយណាពាក់ព័ន្ធជាមួយនឹងបញ្ហាបើកប្រាក់នេះដែលមុននេះមានកាត់មានកងអីចេះចុះអាហ្នឹងមួយទៅមួយទៀតមន្ត្រីខ្មោចខ្មោចវាអត់ចេះទៅបើកគណៈនៃនឹងធនាគារទេ
ឥឡូវខ្ញុំចូលដល់គេហៅថាប្រើបច្ចេកវិទ្យាព័ត៌មានដើម្បីប្រយុទ្ធប្រឆាំងនិងអំពើពុករលួយឬអំពើមិនប្រក្រតីប្រើប្រាស់ប្រព័ន្ធធនាគារបងប្អូនក៏អញ្ចឹងដែរណាកុំឲ្យមន្ត្រីពួនជួបជាមួយអ្នកបងប្អូនកែលោកកាត់កងគ្នាណាបងតាមធនាគារ ຈັ່ງອັດກັດກອງແນ່ບານດີອັດກັດກອງແນ່ບານດີឥឡូវເຄີຍໂດຍຈະຈົ່ວຫັດຕະເລຂາជាមួយនឹងវិញវិញណាថ្ងៃមុនເຄີຍប្រចាំតាមទូទស្សន៍អានឹងដូចបើកស្អីអានឹងដូចវ៉ាពួនដែរប្រាំតាមតាមក្រៅវិទ្យាគៀមានវិញមួយទៀតហ្នឹងអានឹងគឺថាប្រើបច្ចេកវិទ្យាព័ត៌មានដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយ នឹងភាពមិនប្រក្រតីណាមួយអញ្ចឹងទេចំណុចទាំងអស់នេះយើងត្រូវប្រឹងរួមគ្នាធ្វើណាហើយបញ្ហាវាជាកញ្ចប់មិនមែនបញ្ហាដាច់ដោយឡែកចំណុចនេះចំណុចនេះចំណុចនេះនោះទេត្រូវធ្វើរួមគ្នាប្រឹងរួមគ្នាសម្រាប់និស្សិតថ្ងៃនេះ ក៏ដូចមុនមុនដែរល្ងាយនេះគឺច្បាស់ជាមានវិធីជប់លៀងហើយគេជប់លៀងនៅណាណោះនៅអូគេមានអាគារគេនេះនៅក្នុងហ្នឹងហ្មងដាក់តុកក្នុងហ្នឹងនៅក្រោយណាមានភ្លេងមានផ្លត់អីហ៎ណាអូបោះមានស្វឿនណាអាហើយហើយទៅកងក đập mùi đập mùi nâng ngày muốn khi ông tập bạc cho mùi nâng trụ sở nơi khai cấp bột chụp liếm lõm lõm khi ông xong tầng cô xong tầng lên cô bọt Bạn bọn đất bèn xì mò nó còn nơi bị khởi khăn đó. Mù mò này ai đặt từ bàn ấy, chùi bàn ấy. Thế ở đấy chăm chăm chùi em chăm. Bạn mùi đá từ một tiết từ bàn đi sát bệt. Sẽ là bệt phùng phì. Trong tới đài. Chẳng. Bọn này khi nhóm bàn bà cá, khi nhóm tha, khi nhóm tổ tuôn bọn túc tay. สลามมื้อนี้เด้เอาแต่มุ่นเปิ้ลบัดเวะคือត្រូវទៅบัดเวะมาเวะคือត្រូវบ้านទៅម្ដងอันนั้นខ្ញុំទទួលបន្ទុកចំណាយប៉ុន្តែឲ្យខ្ញុំប៉ាវមកទូទាំងប្រទេសអានឹងទុកឲ្យតាមក្រុមការងារមួយមួយទៅ Tiếp bánh xuống, cót trăm bánh ấy và cót Công càng nghe nơi cô vọt ấy Vấn đề cụ sơ Nơi tam phung phi, nơi tam khai nế ní Có Sẵn khâm từ lư Kể cả mình trái cho mùa tháng Ai miễn là được phiếp thư bán có thư tư Thư bán thư tư của cô chung ca con sơ สูดฮะเนี่ยกูเนี่ยกูกูวัดใบมุกตะขังนะดอลตือเนี่ยกูท่าเนี่ยกูอดาลตะได้อบอสาโตจะมวยนังกากัดคอมต่างอ้อให้ครองนู้น กระทรวงอบรมยุวชนนั้นได้ลาบานปรังปรายคลั่งหากខ្ញុំសង្ឃឹមថាអ្វីដែលជាការមគ្នាការប្រមាថថាសញ្ញាបត្រនៅកម្ពុជាគ្មានតម្លៃគឺនឹងត្រូវលុបបំបាត់តាមរយៈនៃការខិតខំពង្រឹងគុណភាពរបស់យើងពង្រឹងគុណភាពរបស់យើង ព្រោះយើងទទួលការប្រមាថយ៉ាងធ្ងន់ពីសំណាក់អ្នកនយោបាយខ្លះថា
sáng nhà bát nơi không có tiết ra bỏ dương và tiết cầm bởi chiếc miên làm lại dân thế dân trời prai khai à ca chư chấp ra bỏ dương đi đại kê bỏ mạng đi hỏi tư chia sạc căm và phiếp chạy sạc này mình bật cót thế ná nẹ đại riêng nơi kẻ bởi tiết mình bật cót thế ná tha vía và cái chiêng nẹ nơi không sóc tờ tua skol nè nè anh chơi phía xa lò không tờ tua skol pro công tha lai mà nu chơi cái có phải chơi phía xa đây lời ca chơi sai chơi là bóc chấm mình ngọt thôi nè vía tờ nơi sọc nào phải chơi phía xa sọc nồng chơi là bóc chấm nưng vô bị thay máu mà đó vì ớt chơi phía xa máy với chơi thật thay đó khỏi máu cụ mà lê ôi mò bằng hát kì bằng hát chơi chở nó không có ôi chơi nó tất hát kì à nó ta khơi nhương ta ná bách lan lan cho mũi ơi mong quy ở cả lại cả đá bằng ngứa vậy đi ai dương đẹp biết tha quy ta con lan đẹp thằng nga ăn rẻ đẹp tha phụ anh to là tha sit down còn ta sit down ăn ít quy cướp chạy nơi sọc phải ăn vía có chơi phía xa phải ăn chạy nơi âm ăn lễ vía có chơi ăn lễ chạy nơi sọc khmai phải chơi khmai chạy nơi Việt Nam phải chơi Việt Nam chạy nơi Thái phải chơi phía xa Thái còn chung ngon phê phần tay ba nhà hà chùm này rồi bỏ một nụ mẩn mèn tại phía xa một mũ đi dương thằng ngọc nơi tín đi cho long cắt đọc pi số năm chậm này thứ tư bố ba rồi nha nơi sờ coi trở lại phụ mình phụng vinh nơi sờ coi trở lại nghề ní đọc phẩm ngôi số năm bố mà số năm nơi khôn ông vì chia than ở bụng kẻ toàn tư nâng vì cơ thể ca từ lưu bà nhà ca nghe cửa của sao đấy đôi chân này phẩm bớt thần đọc chân năm bà kết bì rương đâm đâm xoay với nhé đâm đâm đôn với nhé đâm bàn bay đón đâm đâm đôn rư đâm đâm xoay cứ nghe bàn play từ tui tiến bàn tay ca đâm mà nụ trời bà bì nâng con tay cầm rất bà nhà mớ đập đập pí bột bún đập vào muối bột muối đập vào phần tay nè ba nhà chuẩn của láng đập bảy đập vào bún hệ đập bảy à đập vào bảy bán ba nhà chuẩn của phần bảy đập hai bà vô bên đất tiết à nắng canh đại chừng ai à trời chiêng mà phơi chín năm chẳng ban chưa miên ca cay đồng rời khla sầm ráp lịch sét ai kịch tì khang bệt phu cát giờ riêng vị trợ bên đất thái còn riêng ai kịch tì bà riêng ai kịch tì trong chồng nai phê chởn đau chân từ lòng mà quên cắt bà lòng ăn bán hù hồi dụ à lời nâng bán cây rồi mà rơi phi à dụ xam bà mán phi à dụ xam phèm phần phì muốn đôi chìa xam phi xam xam cuốt à lời trời cây nè bà rô tăng bì khi ông lưới nhà phê bốc nâng máu tớ
đăng rương tràn tăng phí đầm rơi ca bà lòng nâng ai bong thay bần này ai nì sách ở riêng ai kể tế có phong tập bình như dũng hả nâng băng riêng ai bán ai kể tế đòi chênh máu bà lòng chôl cọp khăn ọt bán đòi xa tế lơ à dũ ai cho bà dương cài bán cho mân cài tử dương cài, cài bắt cài rùi chạy à nâng viên viên rương dân chẳng thế dương trời băng tầng ngọt đi hỏi băng tăng phi bà thom là phần rừng quân được viết tăng phi bà thom bà hốt là ông mà đó ở đó mà sạc xa nâng cao ở đó mà sạc xa khiêm kịch tha cảm vị thi rồi bọc khiêm về hút về giải mà sao mấy người đó bị đòn mà sao mà ngay đôi người đấy hả má ô một bê phớt anh đang tự an san ra tha sai nâng nơi mùi điệt nơi khang pẹt dân trên dây bắn năng mà nè อัตตานบานดำพลื้อเหืองเอาพ่องสับแต่ปังฮอกเฟซบุ๊กตามไปเยอะเล่นเอาไก่ปังฮอกเฟซบุ๊กไอ้ด่ากะลาสำลับสับแต่เกลี่ยกะลาสำลับนั่งให้กับมันกะลาสำลับนั่งสมบ่มองคลาสไทยกะลานังอับเนี่ยอัตเต้สมชลอยตัวเองเนี่ยหาเชิงใส่นังมันเหมือนอัตเต้ใส่นังบานสักไอ้ตะเกียกกระโปรงงอผ่านอัดเมียนอับได้กูกับโฮถ้าชมเลยยังไงซอกกระโปรงได้สำงัดสาตะเคยเก็บไปจูหนูเพียบตามไฟบอกบุ้ยวงตะดามโกนเรียทั่วตะดามโกนเรียไม่บานตะดามโกนเรียโจมลดมาออกยมใบตุกปนออกมาจอมเชิงไทยดาวยืนสีกับอนุดิ้งโยตระโคอย่าโคบ้านจะยมปราเปียท่าใบกู้กับโฮดอะไรเกี่ยวกับพวงแต่รอบมุกพวกเกี่ยวมือมุกอัดเคยมันดังทำมุกเนี่ยน่าเลยออกจมูกหนึ่งจำไงไกรคือปังฮอรูปเพียบมนุษย์นั้นท่าเนะเลงออกกับโฮจึงได้กู้โฮจึงน้องไงน้องเฉลียดเปลือบอกกับมาพลิกไฮไงนี่กับบานมอมมอกสำหรับมีสัตว์บ่อยยืงจูนกรุณิเซตมาป้อนปีร้อยห้าสับปมวยเนี้ยศาสตราจาจำนวนปีร้อยสายสับปมวยเนี้ยน้องมันเนี้ยมันเนี้ยแทวิกาปรามเมดีลนะรับพักเนี้ยจูนวิเชียรทานเชียรอบรมแทวิกาจำนวนใบเลียนดีลហើយល្ងាចនេះបើសិនជាថាលោកគ្រូអ្នកគ្រូអញ្ជើញហៅបាយអីក៏ចេះតែត្រមមកហើយប៉ុណ្ណឹងហើយអូយតែខ្ញុំមកហ្នឹងខានសបាយហើយពូវអាឡែងតើហើយចង់បញ្ចប់ជាមួយនឹងការអបអរសាទរចំពោះជ័យលាភីដែលបានទទួលសញ្ញាបត្រនៅថ្ងៃនេះហើយជាមន្ត្រីអប់រំនិងអនាគតជាសាស្ត្រាចារ្យនិងគ្រូបង្រៀនព្រមទាំងវឌ្ឍនភាពនៃវិជ្ជាឋានអប់រំក៏ដូចជាវិស័យអប់រំទាំងមូល
ខ្ញុំសូមជូនពរឯកឧត្តមលោកជំទាវអស់លោកលោកស្រីនាងកញ្ញាទាំងអស់សូមប្រកបដោយពុទ្ធពរទាំង៤ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្រឹះគ្រឹះសូមអរគុណ បន្ទាប់មកសម្តេចអគ្គមហាសេនាបតីជួនហ៊ុនសែនរដ្ឋមន្ត្រីអញ្ជើញចែកសញ្ញាបត្រជានិមិត្តរូបជូនដល់តំណាងនិស្សិតជាលិភីពូកែថ្នាក់ប្រញ្ញាបត្រជាន់ខ្ពស់ផ្នែកគ្រប់គ្រងអប់រំចំណុចទី1ទី2សញ្ញាបត្រគ្រូបង្រៀនកម្រិតឧត្តមប្រញ្ញាបុក1ចំណុចទី20និងសញ្ញាបត្រគ្រូបង្រៀនកម្រិតមូលដ្ឋានឯកទេសភាសាបារាំងខ្មែរចំណុចទី17ចំនួន២២រូបតំណាងឲ្យនិស្សិតជាលិភីទាំង1256នាក់ Okay, one more.